ទាំងអស់គ្នាមិញប៉ូលីសចាប់ខ្ញុំណានៅចិត្តអូឡាំពិកប៉ូលីសចាប់ខ្ញុំដល់ពេលហើយទីខ្ញុំ150,000គាត់ខ្ញុំបត់ខុសផ្លាកមិនទេហើយខ្ញុំអត់មានប្រកែកខ្ញុំទទួលស្គាល់ចេះខ្ញុំបានបត់ហ្នឹងក៏សារខ្ញុំប្រញាប់ខ្លាំងមិញខ្ញុំប្រញាប់ណាដល់ពេលចឹងទៅខ្ញុំបោះឲ្យខុសតែខ្ញុំសម្រួលគាត់ឲ្យគាត់$10គាត់អត់យកទេណាមិញទីខ្ញុំ100,000ហ្មងដំបូងហាប់ប្រាំ100,000ហើយតែច្បាប់គេនិយាយមួយយើងមេត្រាទីម៉ាន់អីម៉ាន់ឆ្ងាញ់មកហ្មងដល់ពេលខ្ញុំដល់ថាម៉េចខ្ញុំនៅអស់មកបើហៅជ្រុលអស់លុយហើយខ្ជិលឲ្យចូលកប៉ាល់ប៉លិសអញ្ចឹងខ្ញុំឲ្យគេចាញ់ក្រាស់មកខ្ញុំបង់នៅណាក៏បានដែរឲ្យចាញ់ក្រាស់ហ្មងមកដល់ពេលយើងឲ្យចាញ់ក្រាស់ត្រឹមត្រូវមកយើងគេទៅបង់នោះអត់បានលុយចូលកប៉ាល់ខ្លួនឯងហ៎មកសម្រួលយើងវិញមកអញ្ចឹងហ៎មកសម្រួលយើងវិញឥឡូវមកខ្ជិលញ៉ៃញ៉ៃខ្មួយចេះចេះចេះណាមកចឹងពូក៏ឲ្យចាញ់កដាស់ហើយអត់ចាញ់ហើយមិញកាញ់ទា5-10មិញចាញ់កដាស់ឲ្យដល់ពេលយកឲ្យចាញ់កដាស់ទាំងទៅមកសម្រួលយើងវិញអត់បានលុយចូលកប៉ាល់ហ៎មកចឹងហ៎ប៉លីសខូចដែរនឹងស៊ីលុយគេឆាច់បើយើងវាយប៉លីសគេបងអស់មកណាបើយើងវាយប៉លីសប៉លីសភូមិខ្ញុំវាក្អើតពេកឃើញអត្រាក់ពួកដឹកស្រូវជីមតោបោះដីគោលអីប៉លីសភូមិខ្ញុំវាទីទៀតចិត្តត្រូវក្បាលរួចស្ពាមហើយប៉លីសភូមិខ្ញុំហ៎